គិតទៅមួយអាទិត្យមាន day off មួយថ្ងៃថារត់ទៅទិញអីញ៉ាំឲ្យសប្បាយចិត្តចេញមកមកភ្លៀងអីណានេះអញ្ចឹងម្សិលមិញហ្នឹងគឺជាថ្ងៃអាទិត្យហើយខ្ញុំមានគម្រោងថារត់ទៅទិញបុកល្ហុងញ៉ាំមកដោយសារអាកាសធាតុវារៀងក្តៅអញ្ចឹងទៅកន្លែងគេលក់បុកល្ហុងនៅខាងខ្ញុំហ្នឹងគឺគេចាប់ផ្ដើមបើកលក់វិញហើយខំសប្បាយចិត្តថាថ្ងៃនេះបានដើរលេងហើយខំពាក់ខោអាវឡើងលយពាក់សុទ្ធតែខោអាវជម្រើសជាតិខ្មែរទៀតណាហើយខោសុទ្ធតែខោជើងធំទៀតណា style សឡប់ប៉ុន្តែមានណាជិះបានពាក់កណ្ដាលផ្លូវមកបដ ாய் តាមពិតភ្លៀងហ្នឹងគឺបានមើលទុកមុនហើយប៉ុន្តែដល់តែពេលឮថាបានដើរលេងគឺភ្លេចគិតរឿងភ្លៀងហ្មងរហូតដល់ភ្លៀងមែនតើមិនដឹងខ្លួនតែជ្រុលជាចេញពីផ្ទះហើយក៏នឹកឃើញថាអឺទៅទិញបន្តិចទៅអញ្ចឹងណាដល់ពេលទៅដល់មកហើយបែកផុកពេញហ្នឹងអាខោអាវពាក់ style មិនក៏មូលជើងខោឡើងអស់ដែរហើយទៅដល់ហ្នឹងគឺអត់មានបានដើរអីទេងាកភ្លៀងអលឹមអលឹមអញ្ចឹងទៅខ្ញុំក៏បានរត់ទៅទិញបុកល្ហុងពីរចានទៅកន្លែងម៉ូខ្ញុំហ្នឹងអ៊ីហ្នឹងគាត់ជាជនជាតិឡាវហើយនេះហើយពេលយើងទិញបុកល្ហុងគេគេសុទ្ធតែឲ្យយើងភ្លក់ទៀតខ្វះស្ករថែមស្ករខ្វះអំបិលថែមអំបិលឲ្យយើងភ្លាមភ្លាមហ្នឹងមកហើយពេលហ្នឹងគឺខ្ញុំចែកគ្នាដើរទិញម្នាក់ទិញបុកល្ហុងម្នាក់ទិញសាច់ម្នាក់ទិញនំអីអីអញ្ចឹងទៅដល់ពេលយើងទិញហើយយើងមកជុំគ្នាយកទៅញ៉ាំនៅផ្ទះវិញនៅហ្នឹងគឺគេលក់របៀបជាតង់តង់ណាអ្នកនរគ្នាហើយអានេះគឺជាទេសភាពនៅក្នុងសួននៅកន្លែងដែលខ្ញុំទៅហ្នឹងនៅកន្លែងហ្នឹងគឺរបៀបថាជាផកអីអញ្ចឹងណាពេលក្តៅពេលបើកថ្ងៃហ្នឹងគឺថាកន្លែងហ្នឹងមនុស្សច្រើនមែនតើគេទៅ picnic គេទៅអង្គុយលេងអីអញ្ចឹងខ្ញុំថ្ងៃនេះក៏ថាមកអង្គុយញ៉ាំអីក្នុងផាកដែរប៉ុន្តែដោយសារមេឃភ្លៀងក៏អត់វិញទៅហើយមុននឹងចេញទៅផ្ទះហ្នឹងដាក់សាច់គោអាំងម្នាក់មួយចង្កាក់សិនមុននឹងចេញទៅផ្ទះហើយមានអីរសជាតិគេឆ្ងាញ់តែគ្រាន់តែថានៅនេះទិញសាច់គោអាំងហ្នឹងគេមានឲ្យជ្រក់ឲ្យអីដូចនៅខ្មែរយើងទេហើយបន្ទាប់មកបុកល្ហុងរបស់យើងគឺត្រូវបានយកមកញ៉ាំនៅផ្ទះខ្ញុំទិញពីរកំប៉ុងហើយមួយកំប៉ុងហ្នឹងគឺ10រៀល10រៀលហ្នឹងអត់មានមានសាច់មានអីដូចនៅខ្មែរយើងទេណានេះមានតែល្ហុងប៉េងប៉ោះហើយនិងស្ពៃក្តោបទេសូម្បីតែក្តាមប្រៃក៏អត់មានដែរបើនិយាយពីរសជាតិវិញបុកល្ហុងនៅខ្មែរយើងឆ្ងាញ់ជាងហើយចំពោះអាសាច់ចង្កាក់ដែលខ្ញុំទិញនេះវិញស្លាបមាន់បាន5ចង្កាក់ហើយនិងសាច់គោហ្នឹងបាន10ចង្កាក់45រៀលអញ្ចឹងបានគេថាទុកធំក្តោងធំមែន OK អញ្ចឹងវីដេអូខ្ញុំថ្ងៃហ្នឹងក៏មានតែប៉ុណ្្នឹងដែរហើយចាំជួបគ្នាវីដេអូក្រោយទៀត bye bye.